នេះគឺជាដំណឹងមួយដែលល្អសម្រាប់ប្អូនៗដែលទើបតែបញ្ចប់ការសិក្សាថ្នាក់ទី12ជាពិសេសប្អូនៗដែលប្រឡងទទួលបានជោគជ័យសម្រាប់ឆ្នាំសិក្សាបាក់ឌុប2022នេះហើយបានប្រឡងជាប់ជាស្ថានភាពនោះនឹងមានឱកាសទទួលបានអាហារូបករណ៍ជាច្រើននៅក្នុងសាលានេះជាពិសេសអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រតម្រូវមានជាង300កន្លែងនៅសាលានេះ ហើយនេះសូមប្រិយមិត្តចូលរួមតាមដានស្ដាប់អំពីអាហារូបករណ៍តកតងនឹងសាលាមួយដែលបានផ្ដល់ជាង300កន្លែងសម្រាប់បងប្អូនដែលតើបតែប្រឡងជាប់បាក់ឌុបនារពេលថ្មីថ្មីនេះសាលាល្បីមួយកន្លែងប្រកាសផ្ដល់អាហារូបករណ៍100%ចំនួន300កន្លែងដល់សិស្សតើបតែប្រឡងជាប់ថ្នាក់ទី12 ក្រសួងលទ្ធផលប្រឡងបាក់ឌុបសម័យប្រឡងថ្ងៃទី5ខែធ្នូឆ្នាំ2022បានប្រកាសជារੂជរាល់ស្ថានភាពខណៈដែលពេលនេះជាពេលវេលាដែលបេក្ខជនត្រូវទ្រទ្រោះត្រាយចាប់យកមុខជំនាញរៀងៗខ្លួនទៅតាមសកលវិទ្យាល័យនានាដើម្បីសម្ racht ក្តីស្រមៃរបស់ខ្លួននៅពេលអនាគតទន្ទឹមនឹងបាវេសនាកាលថ្មីឈានចូលមកដល់ក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ឲ្យដឹងទៀតថា ដើម្បីលើកទឹកចិត្តដល់សហសានុសិស្សឆ្នើមដែលទៅតាមប្រឡងជាប់សញ្ញាបត្រមហាវិទ្យាសិក្សាទុតិយភូមិបាននីតិអេនិងនីតិប៊ីសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញផ្តល់អាហារូបករណ៍100%ចំនួន300កន្លែងសម្រាប់ឆ្នាំសិក្សា2023នេះចំពោះពេលវេលាផុតកំណត់គឺនៅថ្ងៃទី10ខែមករាឆ្នាំ2023គណៈអស័យឋានផ្ទះលេខ 278A ផ្លូវ201អភូមិក្រោតគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញ គូបញ្ជាក់ដែលថានេះគឺជាដំណឹងមួយដ៏ល្អសម្រាប់បងប្អូនដែលមានជីវភាពខ្វះខាតនៅក្នុងការរស់នៅហើយបានបន្តខិតខំរៀនសូត្រទទួលបាននិទ្ទេស A នៅក្នុងសម័យប្រឡងឆ្នាំសិក្សា2022នេះដូច្នេះហើយបើបងប្អូនទទួលបានព័ត៌មាននេះហើយសូមរុះរាន់មកទទួលពាក្យដើម្បីទទួលបានអាហារូបករណ៍នេះពីព្រោះថាថ្ងៃផុតកំណត់នឹងផុតនៅថ្ងៃទី10ខែមករាឆ្នាំ2022 នៅខ្សែឋានផ្ទះលេខ 278X ផ្លូវ 201A ភូមិក្រៅគោសម្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញ